សូមស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល ចាចឹងសម្រាប់ក្នុងសង្គមសិល្បៈរបស់ថៃចារតារាស្រីប្រុសល្បីៗជាច្រើនរូបសុទ្ធតែបានរៀបការរួចតែបន្តពីរៀបការរួចហើយពួកគេទាំងអស់គឺចាទទួលមិនសុទ្ធតែទទួលបាននៅភាពសមប្រកបក្នុងជីវិតប្តីប្រពន្ធនោះប៉ុន្មានទេអ្នកខ្លះរៀបការហើយដោយសារការមិនចោះសម្រុងនឹងគ្នានឹងក៏បានបង្ខំចិត្តលែងលះគ្នាទៅវិញនឹងក៏មានផងដែរ ដែលឡែកបើយើងមករលែកមើលពីជីវិតប្តីប្រពន្ធគំរូប៉ុន្មានគូនេះវិញចា៎អ្នកខ្លះជាអ្នកសិល្បៈដូចគ្នានិងអ្នកខ្លះជាគ្រួសារអភិជនក្រៅសង្គមសិល្បៈតែនៅពេលដែលពួកគេរៀបការជាមួយគ្នាហើយពិតជាបង្កើតបាននូវក្តីសុខនិងសុភមង្គលជាមួយគ្នាយ៉ាងពេញលេញហើយចំណុចមួយដែលពួកគេមានដូចគ្នានោះគឺពួកគេសុទ្ធតែមានកូនពីរដូចគ្នានិងអាជីវិតពោពេញទៅដោយភាពផ្អែមល្ហែម បន្ថែមលើនេះទៅទៀតចាស់ដោយសារក្តីស្រឡាញ់និងភាពផ្អែមល្ហែមទាំងអស់នេះហើយបានដែលឪពុកគេផ្ដល់ឲ្យគ្នាទើបជានិច្ចកាលពួកគេតែងតែទទួលបាននៃការកោតសរសើរនិងលើកជាប្រពន្ធប្តីគំរូនៅក្នុងសិល្បៈរបស់ប្រទេសថៃផងដែរចាចឹងឥឡូវយើងក៏លើកមកមើលទាំងអស់គ្នាចាទី1គឺលីឌៀសារ៉ុនរ៉ាត់និងចាម៉ាថេវចានេះគឺកូនរបស់ពួកគេចាពីរនាក់ ចាចាំមើលទៅគឺស្វីតមែនតែនចាគូស្នេហ៍ទី2ចាគឺចាចាអញ្ចឹងសម្រាប់គូស្នេហ៍ទី2នេះក៏មិនណយដែរចាចឹងគេថាស្វីតតាំងពីនៅសងសែរហូតដល់ឥឡូវនេះគេថាមានកូនពីរហើយក៏នៅតែស្វីតចាហើយរឿងរ៉ាវរបស់អ្នកទាំងពីរនេះគឺត្រូវបានហ្វេនតាមដានច្រើនមែនតែនចាតកតងទៅនឹងរូបភាពនីមួយៗដែលពួកគេបានបង្ហោះចា ចំណែកទី3អានេះវិញចាគឺអណយឈុតិកាចាអញ្ចឹងគឺណយឈុតិកានឹងក៏ទើបតែទទួលបាននៅការធ្វើគូកំណត់ឲ្យយ៉ាងស្វីតពីស្វាមីតែម្ដងណាប៉ុន្មានថ្ងៃមុននេះចាទី4គឺចាជំពូអាយ៉ាអញ្ចឹងជំពូអាយ៉ានឹងក៏គាត់មានកូនប្រុសពីរចាអញ្ចឹងមកដល់ឥឡូវនេះដែរគឺនៅតែស្វីតដដែលជាមួយនឹងស្វាមីដែលជាអភិជនចាមិនមែនជាអ្នកសិល្បៈនោះទេ ទី5គឺមេជីចារស្រីចាអញ្ចឹងកូនភ្លោះស្រីមួយប្រុសមួយចាហើយចំណេចការគេតែតែឃើញចាប្តីប្រពន្ធមួយគូនេះលេងស្តាយបែបជីវវ័យដូចគ្នាតែម្ដងណាចាហើយការធ្វើដំណើរកំសាន្តចាគឺមើលទៅគឺពិតជាស្វីតស្វីតមែនតើចាទី6ចាគឺអូឡាធីផុនចាអញ្ចឹងនឹងកូនភ្លោះដូចគ្នាចា ចឹងទាំងអស់នេះហើយគឺសុទ្ធសឹងតែជាគ្រូសាស្ត្រចាដែលប្រទេសថៃនឹងចាត់ទុកជាគ្រូសាស្ត្រសិល្បៈគំរូដែលពួកគាត់តែងតែស្រឡាញ់និងបង្ហាញភាពផ្អែមល្ហែមចំពោះគ្នាទៅវិញទៅមកចាតាំងពីចាប់ដៃគ្នាមកគឺមិនដែលមានរឿងរកកម្មរកអីនោះទេចា ចឹងដូចអ្វីដែលបានបញ្ជាក់នៅខាងដើមមកទោះបីជាមានអ្នកសិល្បៈខ្លះគាត់ផ្អែមល្ហែមចា มันมีปัญหาอไว้ก็ในแต่มีนจะกูสนายคลาสเตียนก็บานอาจูบในเรื่องใบบะในขนมครูแซมพองได้จ้าจ้าจ้าในเข้มก็ส่งเหมือนจอบแต่ต้องแต่หนึ่งเรื่องราวปวดดมเมียนศิลปะระบอดดาราไทยแต่ตรำปันนัยออกก้นจูบปูกาตามดังตุสนาระบอดอาลูกเนี่ยจูบชมวยนรุในเข้มในวิดีโอใกล้ใกล้เตียด